វាដារាវីទីត្រូវបានប្រជាជនថៃមួយចំនួនធំយល់ថាគឺជាជនជាតិថៃហើយខ្មែរយើងមួយចំនួនមិនទាន់យល់អំពីអាណាចក្រដារាវីទីទេហើយគិតថាដារាវីទីគឺជាអាណាចក្រមួយរបស់ប្រទេសកម្ពុជាកាលពីសម័យបុរាណមកម្លេះថ្ងៃនេះខ្ញុំនឹងបញ្ចេញនៅការយល់ដឹងរបស់ខ្ញុំតិចតួចទៅលើអាណាចក្រដារាវីទីមួយនេះអាណាចក្រដារាវីទីគឺខ្មែរយើងហៅថាទ្វីបដារាវីទីគឺជាអាណាចក្រមួយដែលកើតក្រោយអាណាចក្រនគរភ្នំយើងនោះទេ ហើយអាចិតទុកខាគឺជាជំនឿចិត្តមនដែលមានលក្ខណៈសុទ្ធដាងទៅនឹងជំនឿចិត្តខ្មែរមនយ៉ាងដែរតែទោះត្រង់ថាគាត់គឺកាន់សាសនាព្រះពុទ្ធសាសនាចំណែកឯនៅកោភ្នំគឺកាន់ព្រៀមសាសនារូបភាពរបស់បងហានីនេះគឺស្ថិតនៅក្នុងឆ្នាំ300នៃគ្រិស្តសករាជជាឆ្នាំដែលអាណាចក្រភ្នំក៏ពោរមានការបាក់បែកប៉ុន្តែអាណាចក្រដារាវីទីនៅបានកកកើតឡើងក្នុងឆ្នាំ300នេះទៅវិញ ក្នុងឆ្នាំ700អំណាចភ្នំមានការបាក់បែកទៅបានគ្រប់គ្រងដោយចិនឡាលីទឹកនិងចិនឡាដេចគោកដែលធ្វើឲ្យប្រទេសទាំងពីរគឺមិនត្រូវបានកំណត់ព្រំដែននៅបានច្បាស់លាស់នោះទេចំណែកឯជនជាតិមនវិញគឺមានរដ្ឋបីទៀតដែលកើតឡើងក្រៅដារាវីទីឆ្នាំ700នេះគឺសកការាយគឺមានតំណងឬរាជ្យចិនឡាជាមួយដារាវីទីក្នុងឆ្នាំ750គេមានឯកសារមួយចំនួនបញ្ជាក់ថាចិនឡាជាមួយនឹងนครដារាវីទីមានតំណងគ្នាយ៉ាងខ្លាំងទៅលើប្របិយនៃវប្បធម៌ ដែលមានភាពសរៀងគ្នាយ៉ាងខ្លាំងមើលក្នុងរូបក៏ដឹងដែរគឺមានសម្ដែងពាក់ស្ទើតែដូចគ្នាក្នុងសតវតីទី9គឺមានចំណ័យរបត់មួយដោយផ្នែករបស់យើងបានធ្វើកាសគ្រប់គ្រងទាំងស្រុងទៅលើអំណាចដារាវិទីហើយទីក្រុងរបស់ដារាវិទីមានដូចជាស្រីតេតឬកូឡាវគឺប្រាស្រ័យនៅរីទអររបស់ផ្នែកទាំងភាសាអសរសាសព្រមទាំងសាសនាសម្ប័យតែទៅលើអប្សរារូបចម្លាក់ប្រពុតសាសនាមានលក្ខណៈដូចទៅនឹងចក្រភពខ្មែរដែរ ត្រឹមសតវត្សរ៍ទី10ដល់សតវត្សរ៍ទី13នេះហើយដែលបញ្ជាក់ថាដារាវីទីគឺទៅទូអធិពលអំពីខ្មែរប៉ុន្តែក្រោយសតវត្សរ៍ទី13គឺមិនមែនជាសិល្បៈរបស់ខ្មែរឬក៏អរិយធម៌របស់ខ្មែរនោះទេក្នុងឆ្នាំ1300មាននេតានអាណាចក្រខ្មែរត្រូវបានរកសកៅតីធ្វើការប្រកាសអឯករាជហើយក៏បានរញ្ចរានខ្មែរឲ្យចេញអំពីអាណាចក្រដារាវីទីក្នុងឆ្នាំ1300 អណាចក្រដារាវីទីគឺនៅតែក្រុងតូចមួយប៉ុណ្ណោះគឺក្រុងឡាវ៉ូដែលជាប់ជាមួយទឹកដីខ្មែររបស់យើងចំណបញ្ចប់របស់មនដារាវីទីគឺនៅសតវតីទី15ស៊ីបានធ្វើការវិក្កយបត្រទីក្រុងចុងក្រោយរបស់មនដារាវីទីហើយក៏បានបដោះឈ្មោះទៅជាសីដារាវីទីអយុធ្យាទេ50ថ្ងៃត្រូវបានជំនជាសៀមហើយថាក្រុងស៊ី នេះគឺជាអាយុជីវិតចុងក្រោយរបស់អាណាចក្រដារាវីទីដែលត្រូវបាត់បង់នៅសតវត្សទី15ជាស្ថាបពរហើយសព្វថ្ងៃជំនឿជាតិមនដារាវីទីនេះគឺរស់នៅក្នុងប្រទេសភូមាមាន7សែនអ្នកនៅក្នុងប្រទេសថៃ2សែនអ្នកនៅក្នុងប្រទេសឡាវចំនួន2000អ្នកសម្រាប់ប្រទេសកម្ពុជាវិញគឺអត់មានសូម្បីតែម្នាក់ដូច្នេះហើយបានជាប្រទេសថៃគឺអាចឆ្លៀតសម្ពៃអប្សរាបានទោះសារតែមានជំនឿជាតិមននៅទីនោះ អរនិយាយសរុបមកវិញតារាវីទីនឹងអរិយធម៌របស់តារាវីទីអត់តាក់ទងជាមួយនឹងខ្មែរយើងហើយអ្នកនរគ្នាបងប្អូនខ្មែរទាំងអស់ដូចថាតារាវីទីគឺកើតក្នុងសតវត្សរ៍ទី6ហើយឆ្លាក់ទៅវិញក្នុងសតវត្សរ៍ទី10ហើយចំណែកអាទិត្យ10ដល់ទី12 13ហ្នឹងអាហ្នឹងគឺអរិយធម៌របស់តារាវីទីគឺទទួលអំពីខ្មែរតែម្ដងអញ្ចឹងអ្នកវឌ្ឍសាគឺអត់និយាយថាជាអរិយធម៌របស់តារាវីទីទៀតទេគេនិយាយថាគឺជាអរិយធម៌របស់ខ្មែរដូច្នេះហើយទៅជ័យរ ព្រឹត្តិជាប្រមាណទី6គឺជាជំនឿជិតខ្មែរហើយគឺជារបស់ខ្មែរតែម្ដងហើយអីបានជាប្របត្តិជាប្រមាណទី6ហ្នឹងគឺត្រូវបានដសារຕົកនៅភាសាភីម៉ៃវិញចម្លើយនោះដសារតែរូបចម្លាក់ប្របត្តិជាប្រមាណទី6ត្រូវបានលូចិញអំពីភាសាភីម៉ៃហ្នឹងដល់ពេលគេហៅឃើញថានៅភាសាភីម៉ៃទៅគេយកមកដាក់កន្លែងដើមវិញទោះបីជាជារបស់ខ្មែរក៏ដោយប៉ុន្តែដសារតែរូបចម្លាក់ហ្នឹងគឺវានៅលើភាសាភីម៉ៃហ្នឹងដែលជាដីខ្មែរពីដើមមកអញ្ចឹងត្រូវយកទៅដាក់កន្លែងដើមអញ្ចឹងហើយ